បងប្អូនទី10ទី11ទី12តើបងអត់ចេះគីមីសរីរាង្គមូលដ្ឋានគ្រឹះគីមីសរីរាង្គណាបងប្អូននឹងទៅពិបាកហ្មងនៅក្នុងមេរៀនគីមីសរីរាង្គហើយយើងដឹងហើយត្រូវឯងជាពិសេសគឺទី12នឹងតែម្ដងតើបងអត់ចេះអាហ្នឹងគឺបងប្អូនបាត់បង់ពិន្ទុច្រើនណាយើងដឹងហើយថានៅក្នុងលំហាត់គីមីសរីរាង្គគេចេញមកពេលដែលយើងទៅប្រឡងមកដុសគឺចេញពិន្ទុច្រើនអញ្ចឹងឯងចាហើយភិកច្រើនបងប្អូនគឺតែងតែមានបញ្ហាតេតងជាមួយនឹងការរៀនគីមីសរីរាង្គនឹងតែម្ដងដោយសារអីគេដោយសារតើបងអត់តន់ច្បាស់នៅមូលដ្ឋានគ្រឹះគីមីសរីរាង្គនឹងឯងអញ្ចឹងបើសិនណាជាបងអត់តន់ច្បាស់ទេបងអាចមកមើលវីដេអូនេះគ្រូបានថាតើមូលដ្ឋានគ្រឹះគីមីសរីរាង្គនឹងមានអីគេខ្លះតោះនេះឥឡូវយើងមកចូលទាំងអស់គ្នាអញ្ចឹងនេះមូលដ្ឋានគ្រឹះគីមីសរីរាង្គមូលដ្ឋានគ្រឹះគីមីសរីរាង្គគឺតេតងជាមួយនឹងកាបូនហើយនឹងបបបត្តិរបស់កាបូននឹងឯងតោះនេះអាហ្នឹងគេហៅថាមូលដ្ឋានគ្រឹះគីមីសរីរាង្គបើមូលដ្ឋានគ្រឹះគីមីរ៉ែមានអីគេដូចជានិមិត្តសញ្ញាគីនិមិត្តសញ្ញាគីមីដូចជាវ៉ាឡង់អីហ្នឹងណាតោះនេះនៅពេលដែលយើងច្បាស់អំពីហ្នឹងយើងឃើញយើងរៀនគីមីហើយយើងស្គាល់នៅលំហាត់គីមីទៅច្បាស់ហើយហើយស្រួលទៀតអញ្ចឹងតើពេលសរីរាង្គដូចគ្នាដែរបើសិនណាជាបងប្អូនច្បាស់នៅមូលដ្ឋានគ្រឹះគីមីសរីរាង្គតែប៉ុណ្្នឹងណាបងតើរៀនទៅដឹងតាងាយស្រួលហ្មងតោះនេះចានេះចំនួនកាបូនអញ្ចឹងនៅពេលដែល n ស្មើ1 n ស្មើ1មានថាកាបូនរបស់យើងក៏1ដែរអញ្ចឹងបបបត្តិរបស់កាបូន1នឹងអីគេគឺមេហើយវាមានអសអីគេអសតនៅចុងកតុយនេះអសនៅចុងកតុយហ្នឹងណាវាសំខាន់ណាស់ណាគ្នាយើងសំខាន់ម៉េចនៅពេលដែលយើងទៅຫາឈ្មោះសរីរាង្គមួយមួយបើសិនណាជាយើងអត់ចាំថាចុងកតុយហ្នឹងមានអសអីគេទេពេលតែយើងយកវាទៅភ្ជាប់ជាមួយនឹងបច្ឆឹមបត់របស់សរីរាង្គមួយមួយគឺយើងហៅទៅគឺខុសតែម្ដងតោះនេះចាជាពិសេសដូចនេះ Pro នេះ N ស្មើ3អញ្ចឹងចាហើយ Pro នេះគេ Pro ប៉ប៉ុន្តែភីយើងគ្នាយើងភីច្រើនណាគាត់ច្រឡំប៉ហ្នឹងទៅជាអសតតអញ្ចឹងតែច្រឡំតែប៉ុណ្្នឹងទៅຫາឈ្មោះដឹងតែខុសហ្មងតោះនេះអញ្ចឹងអសចុងកតុយនេះសំខាន់ខ្លាំងណាចាហើយមានគ្នាយើងភីច្រើនទៀតគាត់និយាយថាចានេះគ្រូបបបត្តិហ្នឹងអីគេឬបបបត្តិហ្នឹងអាហ្នឹងគេហៅថាឈ្មោះខាងដើមរបស់គីមីសរីរាង្គហ្នឹងឯងឧទាហរណ៍ថាយើងហៅឈ្មោះអាល់កានកាបូន1ឈ្មោះវាអីគេមិនមេតានត្រូវអត់ចាហ្នឹងអញ្ចឹងមិនផ្ដាមតែពាក្យមេត្រូវទេអញ្ចឹងអាបបបត្តិហ្នឹងគឺឈ្មោះខាងដើមអញ្ចឹងបើកាលណាយើងអត់ចាំមកឈ្មោះខាងដើមហ្នឹងទេយើងទៅហៅឈ្មោះវាក៏ពិបាកយើងហៅអត់ចេញទេហើយយើងមានអារម្មណ៍ថាអូគីមីសរីរាង្គពិបាកហ៊ានម៉េចអញ្ចឹងណាចាអញ្ចឹងហ្នឹងហើយគឺជាបញ្ហានៅត្រង់ហ្នឹងដែលគ្នាយើងអត់ទាន់ច្បាស់ហ្នឹងណាចាអញ្ចឹងខ្លួនឯងយកទាំងអស់ហ្នឹងយកទៅមើលយកទៅរៀនសរសេរឲ្យច្បាស់ទៅយើងដឹងតែរៀនស្រួលក្នុងគីមីសរីរាង្គហើយហើយចំពោះគីមីសរីរាង្គហ្នឹងមិនមានកាបូនធំតែ10ទេគ្នាយើងតែដោយសារតែថ្នាក់ទី10ដល់ទី12យើងគឺគេសិក្សាភីច្រើនធំតែកាបូន10ទេអញ្ចឹងយើងគ្រាន់តែច្បាស់តែប៉ុណ្្នឹងទៅយើងរៀនទៅងាយស្រួលហើយទាន់ទេចាហើយបើសិនណាជាបងអូនចង់ច្បាស់កាន់តែខ្លាំងទៀតណាបងប្អូនអាយមហរនៃគ្រូបាននៅក្នុង startup សាខាទី2គឺសាខាសារមកើបើយើងនឹងឯងចាអរគុណ